គិតច្រើនពេកអីនាំតែស្មុគស្មាញរឿងណាហួសហើយឲ្យវាហួសទៅចុះហើយរឿងណាដែលមិនទាន់មកដល់ក៏កុំបារម្ភពេកអីប្រឹងឲ្យអស់ពីលទ្ធភាពនៅថ្ងៃនេះឲ្យហើយថ្ងៃស្អែកទុកឲ្យកម្មជាអ្នកចាត់ចែងទៅចុះបើល្អទទួលយកទៅបើមិនល្អទេក៏ត្រូវតែហ៊ានទទួលហើយប្រឹងប្រែងបន្តទៅទៀតជីវិតតែមានរឿងល្អខ្លះមិនល្អខ្លះជារឿងធម្មតាគ្មានអ្នកណាជិះផុតទេកុំកើតទុកពេកអីអន់ចិត្តបើអន់ចិត្តអន់បន្តិចបានហើយរួចឆាប់បាត់ទៅខឹងច្រើនដោយក្រហាយតែខ្លួនឯងក្នុងជីវិតនេះពេលខ្លះបានដូចចិត្តពេលខ្លះមិនបានទេជារឿងធម្មតាកុំគិតថាអ្វីត្រូវតែបានដូចចិត្តគ្រប់រឿងឡើយមិនអាចទេម្យ៉ាងទៀតរឿងណាហួសទៅហើយឲ្យវាហួសទៅចុះកុំមួម៉ៅពេកអីព្រោះបើមួម៉ៅទៅក៏កែអីមិនកើតដដែលតែអ្នកអាចយកវាជាមេរៀនបានគ្រប់យ៉ាងសុទ្ធតែមានហេតុផលត្រូវរៀនព្រមខ្លះត្រូវចេះទទួលស្គាល់ការពិតខ្លះទើបមិនសូវមានទុក្ខអត់ធន់រឿងណាអត់បានអត់ខ្លះទៅហើយបើរឿងណាអត់មិនបានទេជួលជាខឹងទៅហើយខឹងបន្តិចបានហើយកុំគុំទុកយូរពេកអីខឹងច្រើនតែទុកតែខ្លួនឯងរៀនអត់ធន់រៀនលើកលែងទុករៀនភ្លេចរឿងមួម៉ៅទាំងឡាយរៀនញញឹមដាក់បញ្ហារៀនត្រេកអរចំពោះជោគជ័យរបស់អ្នកដទៃរៀនស្រឡាញ់មនុស្សឲ្យបានគ្រប់គ្នារៀននិយាយល្អរៀនមានសង្ឃឹមរៀនតស៊ូរៀនទទួលរឿងរ៉ាវទាំងឡាយទាំងល្អទាំងមិនល្អរៀនទទួលស្គាល់ការពិតទើបមិនសូវមានទុក្ខឫសគល់នៃសេចក្តីទុក្ខបើអ្នកស្រឡាញ់ខ្លាំងហួងហែងខ្លាំងពេលបាត់បង់អ្នកកើតទុក្ខក៏ខ្លាំងដែរការស្រឡាញ់បិទនាំឲ្យអ្នកសប្បាយរីករាយខ្លះមែនតែវាលាយឡំដោយការហួងហែងខ្វល់ខ្វាយភ័យខ្លាចការបាត់បង់ពេលរក្សាបានក៏សប្បាយមួយគ្រាទៅតែក៏ត្រូវមានរឿងស្មុគស្មាញផ្សេងទៀតចូលមកក្នុងជីវិតមិនចេះចប់មិនចេះហើយឡើយហើយបើការពារមិនបានទេក៏មួម៉ៅខ្វល់ខ្វាយក្តៅក្រហាយរហូតអ្នកខ្លះទុកចិត្តមិនបានឈានដល់ការសម្លាប់ខ្លួនទៀតក៏សឹងមានបើអ្នកចង់ធូរស្រាលពីទុក្ខកង្វល់អ្នកត្រូវតែរៀនកាត់បន្ថយការជាប់ជំពាក់ហួងហែងរៀនស្វែងយល់ពីការប្រែប្រួលនៃធម្មជាតិរៀនទទួលស្គាល់ការពិតនៃជីវិតប្រាប់ចិត្តអ្នកកុំឲ្យហួងហែងខ្លាំងពេកមិនដូច្នោះទេអ្នកនឹងមានទុក្ខធំមិនខានហើយសូមកុំផ្ញើសេចក្តីសុខនៅលើរបស់ខាងក្រៅឬមនុស្សខាងក្រៅទាំងស្រុងពេកអ្វីសុទ្ធតែមានការប្រែប្រួលជាធម្មតាអ្នកមិនអាចហាមឃាត់បានទេគួរចងចាំថាសេចក្តីទុក្ខចង្អៀតចង្អល់ក្នុងចិត្តកើតពីការជាប់ជំពាក់ការស្រឡាញ់ហួងហែងខ្លាំងសុខនិងទុក្ខមានថ្ងៃមានយប់ជារឿងធម្មជាតិមានសុខមានទុក្ខជារឿងធម្មតានៃជីវិតគ្មានអ្នកណាជិះរួចទេបើបានសាងកម្មល្អច្រើនពីមុនមកក៏ជួបរឿងល្អច្រើនទៅតែបើសាងកម្មមិនល្អច្រើនទេហើយថែមទាំងមួម៉ៅច្រើនទៀតទុក្ខជន់លើទុក្ខមិនខានបើបានសុខក៏ទទួលយកទៅតែក៏កុំពួតក្អេងក្អាងពេកអីព្រោះអ្វីមិនទៀងទាត់ទេហើយបើជួបទុក្ខក៏ខាត់មិនបានប្រឹងដោះស្រាយទៅដោះឲ្យអស់ពីលទ្ធភាពហើយញញឹមទទួលព្រមថាយើងមានលទ្ធភាពបានប៉ុណ្ណឹងព្រោះបើមួម៉ៅទៅក៏គ្មានបានអីដដែលបានតែកើតទុក្ខថែមសម្អាតកាយសម្អាតចិត្តងូតទឹកសម្អាតកាយគុណធម៌ទាំងឡាយសម្អាតចិត្ត
ធ្វើទៀនលះកំណាញ់មានមេត្តាលះកំហឹងអត់អោនលះគំនុំដាក់ខ្លួនលះអួតអាងរស់រាយលះស្មុគស្មាញញញឹមលះទុកព្រួយព្យាយាមលះខ្ជិលកាត់ចិត្តលះទុកកង្វល់សម្ដីល្អលះសម្ដីអាក្រក់កតញ្ញូលះរមិលគុណស្មោះត្រង់លះបោកប្រាស់រីករាយពេលគេបានលះច្រណែនរក្សាសិលលះពៀវេរាសមាធិលះចិត្តរវើរវាយប្រាជ្ញាលះអវិជ្ជាជាយាមលះគ្រឿងសៅមងក្នុងចិត្តអ្នកទើបជីវិតបានសុខចម្រើនសម្បូរកន្លែងមួយសម្បូរណាស់អ្នកអុចឲ្យឆេះតែមិនសូវសម្បូរអ្នកបន្លត់ទេសម្បូរអ្នកយកមុខយកមាត់តែមិនសូវសម្បូរអ្នកប្រឹងទេសម្បូរអ្នកលោភលន់ចង់បានតែឯងតែមិនសូវសម្បូរអ្នកចែករំលែកទេសម្បូរអ្នកចង់ឈ្នះតែមិនសូវសម្បូរអ្នករួបរวมទេសម្បូរអ្នកចាប់កំហុសតែមិនសូវសម្បូរអ្នកជួយកែលម្អទេសម្បូរអ្នកដល់ត្រើយហើយសើចគូតដាក់តែមិនសូវសម្បូរអ្នកដឹងគុណទេដរាបណាមេឆ្លោះនៅតែមានគំនុំគុំគួននិងចំនួននឹងនៅតែកើតមានមិនចេះចប់មិនចេះហើយឡើយហើយគ្មានព្រះអង្គព្រះអិនណាមកជួយដោះស្រាយយើងបានទេដើម្បីកាត់បន្ថយចំនួនម្នាក់ត្រូវកាត់បន្ថយមេឆ្លោះទាំងនោះចេញពីចិត្តបន្តិចម្ដងរៀនយកឈ្នះកំហឹងយកឈ្នះអស្មិមានអ្នកក្នុងចិត្តអ្នកជាដំបូងសិនមុននឹងយកឈ្នះអ្នកដទៃឆ្លោះច្រើនបាបកម្មក៏ច្រើនអន្តរាយក៏ច្រើនដែរមានតែសេចក្តីស្រឡាញ់ការរាប់អានខន្តីអត់ធន់ការអត់ឱនយោគយល់ការជួយសង្គ្រោះគ្នាទើបជាឱសថដ៏ស័ក្តិសិទ្ធិអាចព្យាបាលមេរោគឆ្លោះទាំងនោះបានរៀនញញឹមពេលអ្នកញញឹមពិភពលោកនឹងញញឹមរកអ្នកវិញតែពេលអ្នកយំអ្នកនឹងយំតែម្នាក់ឯងអ្នកកើតមកមិនមែនដើម្បីយំសោកទេបើមានរឿងអីប្រឹងដោះរឿងនឹងទៅហើយក៏ដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំចង់ហួសហេតុពេកអ្វីមិនចេះតែបានតាមចិត្តចង់រហូតទេជីវិតតែមានបញ្ហាជារឿងធម្មតាមានអ្នកណាជារួចឡើយពេលជួបបញ្ហាអ្នកមានជំរើសពីរគឺយំដាក់បញ្ហាឬញញឹមដាក់បញ្ហាអ្នករើសយកមួយណាក៏បានជាជំរើសរបស់អ្នកផ្ទាល់រៀនគិតរឿងណាគិតទៅក្តៅក្រហាយចិត្តឈប់គិតទៅទម្លាប់នឹកដល់រឿងណាដែលនាំឲ្យសប្បាយចិត្តវិញមានរឿងអីដោះរឿងនឹងទៅកុំស្មុគស្មាញពេកជីវិតតែមានបញ្ហាជាធម្មតាគ្មានអ្នកណាជាផុតទេបើមានរឿងល្អទទួលយកទៅបើមានរឿងមិនល្អក៏កុំពិបាកពេកអីដោះស្រាយឲ្យអស់ពីលទ្ធភាពទៅហើយបើដោះបានប៉ុណ្ណាយកប៉ុណ្ណឹងទៅកុំមួម៉ៅក្តៅក្រហាយពេកអីលំបាកចិត្តពេកទៅដោះអីមិនចេញដដែលបានតែកើតទុកថែមរឿងល្អរឿងអាក្រក់រឿងល្អរឿងអាក្រក់អ្នកណាក៏ជួបដែរគ្មានអ្នកណាជៀសរួចទេគ្រាន់តែម្នាក់ជួបរឿងផ្សេងគ្នាតាមសម្ពាធកម្មរៀងខ្លួនបើជួបរឿងល្អទទួលយកទៅតែក៏មានមោទនភាពពេកអីព្រោះអ្វីមិនទៀងទាត់ទេអាចបាត់បង់ទៅវិញពេលណាក៏បានតែបើជួបរឿងមិនល្អក៏ត្រូវតែហ៊ានទទួលហើយប្រឹងដោះស្រាយទៅដោះឲ្យអស់ពីលទ្ធភាពដែលអ្នកមានរួចញញឹមព្រមទទួលថាអ្វីដែលអ្នកគួរធ្វើអ្នកបានធ្វើរួចហើយអ្នកអាចរៀនសូត្រពីរឿងរ៉ាវទាំងឡាយនោះបានតែកុំស្ពាយរឿងនោះតាមខ្លួនយូរពេកបំភ្លេចចោលទៅព្រោះបើនឹកទៅបានត្រឹមតែក្តៅក្រហាយអត់ប្រយោជន៍ទុកខួរក្បាលអ្នកគិតរឿងល្អវិញខួរក្បាលអ្នកមានតម្លៃណាស់កុំចូលចិត្តដើររើសសម្រាមមកដាក់ក្នុងខួរក្បាលអ្នកឡើយ
រឿងមិនល្អបើអ្នកចេះគិតរឿងមិនល្អคล้ายទៅជារឿងមានប្រយោជន៍ទៅវិញធ្វើខុសនាំឲ្យធ្វើត្រូវប្រពន្ធរអ៊ូនាំឲ្យចេះអត់ធន់គេមើលងាយនាំឲ្យអ្នកប្រឹងប្រែងយំអាចលាងកែវភ្នែកអ្នកឲ្យបានស្អាតឈឺអ្នកបានជប់សម្រាប់ពីការងារបែកបាក់រត់ប្រាស់នាំឲ្យអ្នកស្វែងយល់ពីសច្ចធម៌នៃជីវិតបើអ្នកគិតត្រូវឧបសគ្គខ្លាយជាគ្រូជាកម្មចតាជាមេរៀនបង្រៀនអ្នកឲ្យរឹងប៉ឹងជាងមុនក្នុងដំណើរទៅរកភាពជោគជ័យរឹងប៉ឹងអ្នកខ្លះទុនជ្រាយពេកផ្ញើសេចក្តីសុខនៅលើរឿងរ៉ាវខាងក្រៅទាំងស្រុងពេលជួបរឿងល្អក៏សប្បាយក្អាកក្អាយទៅដល់ពេលជួបរឿងមិនល្អក៏កើតទុក្ខទោមនោះទៅជាមនុស្សទុនខ្សោយបណ្ដោយឲ្យរឿងរ៉ាវខាងក្រៅជាអ្នកកំណត់សុខទុក្ខក្នុងជីវិតពិតណាស់ថារឿងរ៉ាវខាងក្រៅមានឥទ្ធិពលលើជីវិតយើងមែនតែអ្នកត្រូវតែរឹងប៉ឹងហ៊ានប្រឈមមុខហើយប្រឹងដោះស្រាយដោយភាពស្វាហាប់និងដោយស្មារតីរឹងប៉ឹងត្រូវប្រាប់ខ្លួនឯងថាជីវិតមានទាំងល្អមានទាំងអាក្រក់មានទាំងសុខមានទាំងទុក្ខជារឿងធម្មតារៀនមានខន្តីអត់ធន់មិនបាក់ក្រហល់បង្ខំពេកទេមានបញ្ញាយល់ថាអ្វីមិនចេះតែបានតាមចង់ទេបើជួបរឿងល្អក៏ទទួលយកទៅបើជួបរឿងមិនល្អទេក៏មិនទុំមនុស្សអីពេកដែរយល់ថាជីវិតគឺអញ្ចឹងឯងមនុស្សរឹងប៉ឹងជាមនុស្សមិនញាប់ញ័រនឹងរឿងរ៉ាវដែលកើតឡើងក្នុងជីវិតទេមានសមត្ថភាពអាចទប់ទល់នឹងរឿងរ៉ាវទាំងនោះបានហើយធ្វើជាម្ចាស់លើជោគវាសនាជីវិតខ្លួនឯងរក្សាមាត់អ្នកខ្លះមិនចង់ឲ្យគេនិយាយដើមខ្លួនឯងទេតែចូលចិត្តនិយាយដើមគេដូចជាមិនយុត្តិធម៌សោះរៀនរក្សាមាត់អ្នកឲ្យបានល្អកំហុសភាគច្រើនកើតចេញពីមាត់មុននឹងនិយាយទម្លាប់ឆែកមើលបេះដូងអ្នកសិនតើមានបំណងល្អឬអត់ហើយបើវាចង់និយាយអាក្រក់ពីគេឆាប់ដូរប្រធានបទខាត់ចិត្តអ្នកកុំឲ្យនិយាយហើយបើជ្រុលជានិយាយហើយនិយាយតិចបានហើយកុំបូបាច់ច្រើនពេកប្រយ័ត្នគេស្អប់ហើយមានបាបទៀតបើនិយាយរៀននិយាយល្អពីគេឲ្យបានច្រើនហើយកុំចូលចិត្តអួតពីខ្លួនឯងពេកអីគេមិនសូវចូលចិត្តមនុស្សពូកែអួតទេពាក្យសម្ដីអាចជាថ្នាំទឹកជួយសម្រាលទុក្ខអ្នកដទៃបានតែវាក៏អាចជាអាវុធចាក់ធ្លាយពីត្រចៀកធ្លុះដល់បេះដូងធ្វើឲ្យគេឈឺចាប់មួយជីវិតក៏បានដែរមិនដូចគ្នាខ្សែជីវិតមនុស្សម្នាក់មិនដូចគ្នាទេគេជួបរឿងគេយើងជួបរឿងយើងកុំសូវប្រៀបធៀបគ្នាអីសម្ពាធបនមនុស្សម្នាក់មិនដូចគ្នាឡើយរៀនរីករាយជាមួយអ្វីដែលអ្នកមានហើយបើគេល្អជាងអ្នកត្រូវរៀនត្រេកអរជាមួយគេទៅហើយរៀនសូត្រពីគេផងកុំតូចចិត្តអីហើយក៏កុំច្នៃអីគ្មានអីបានមកយើងផងបានតែក្តៅក្រហាយចិត្តឥតប្រយោជន៍គេមានបុណ្យគេប្រឹងទើបគេបានមានក្រអ្នកខ្លះប្រឹងដែរតែដាក់ខុសឡងចុងអស់ដើមរហូតដល់ជំពាក់គេវត្តកទៀតក៏មានអ្នកខ្លះវិញដូចជាមិនសូវប្រឹងណាស់ទេតែហាក់ដូចជាចេះតែកាក់កបដាក់ចុះដុះឡើងរហូតទ្រព្យសម្បត្តិអាចកើតពីភាពវៃឆ្លាតការតស៊ូប្រឹងប្រែងការមានទំនាក់ទំនង